ាយខណ្ឌរដ្ឋបាលប្រៃឈើនៃខេត្តកោះកុងថានឹងចាត់វិធានការទៅលើនាយផ្នែករដ្ឋបាលប្រៃឈើអណ្ដូងទឹកប្រសិនបើរកឃើញថាមានកំហុសនាយខណ្ឌរដ្ឋបាលប្រៃឈើខេត្តកោះកុងកាលពីរសៀលថ្ងៃម្សិលមិញនេះបានថ្លែងថាលោកនឹងចាត់វិធានការទៅលើលោកនាយផ្នែករដ្ឋបាលប្រៃឈើអណ្ដូងទឹកដែលជាមន្ត្រីក្រមអាវុធរបស់លោកប្រសិនបើរកឃើញថាបានប្រព្រឹត្តផ្ទុយទៅនឹងច្បាប់ចាប់ជំរិតទាលុយពីប្រជាពលរដ្ឋដែលដឹកបលល្មើសមែននោះលោកអូម៉ាការីនាយខណ្ឌរដ្ឋបាលប្រៃឈើកោះកុងបានមានប្រសាសន៍ថាកន្លងមកលោកក៏ធ្លាប់បានលើដែរនៅជុំវិញការរិះគន់របស់ប្រជាពលរដ្ឋនៅក្នុងស្រុកបតុមសាគរដែលថាលោកចូវ៉ាងលីនាយផ្នែករដ្ឋបាលប្រៃឈើអណ្ដូងទឹកនិងឈ្មោះផនតូមបានដាក់គ្រប់គ្រងជជុះជំរិតទារប្រាក់ពីប្រជាពលរដ្ឋដែលរកស៊ីដឹកបលល្មើសប្រៃឈើនៅចំណិចប្រៃតាអុកក្នុងឃុំទឹកអណ្ដូងទឹកហើយលោកក៏បានក៏ហៅពួកគេទាំងពីរឲ្យមកធ្វើការបកស្រាយតែពួកគេបានបដិសេធថាពុំមានរឿងដោយដាច់ប្រជាពលរដ្ឋបានលើកឡើងនោះទេលោកនាយខណ្ឌរដ្ឋបាលប្រៃឈើខេត្តកោះកុងបានបញ្ជាក់ថាប្រសិនបើលោកស្រាវជ្រាវរកឃើញថាមានករណីដោយដាច់ប្រជាពលរដ្ឋលើកឡើងមែននោះលោកនឹងមានវិធានការចំពោះមន្ត្រីដែលអនុវត្តផ្ទុយទៅនឹងច្បាប់ជាក់ជាមិនខានតែយ៉ាងណាក៏ដោយលោកអូម៉ាការីនាយខណ្ឌរដ្ឋបាលប្រៃឈើបានបញ្ជាក់ចុងក្រោយថាបើចង់ដឹងថាលោកចរវ៉ាងលីដាក់គង់ត្រួតជជុះមែនឬក៏អត់គឺគួរតែទៅសួរលោកអភិបាលស្រុកបតុមសាគរទៅដឹងច្បាស់ព្រោះខាងស្រុកមានគណៈកម្មការចម្រុះចំណែកលោកនៅខេត្តពុំសូវបានដឹងច្បាស់នោះទេករណីនេះលោកអនភិរិយអភិបាលស្រុកបតុមសាគរបានថ្លែងថាលោកពុំបានដឹងពីបញ្ហាដាក់គង់ត្រួតជជុះនៅតំបន់លោកនោះទេគួររំលឹកថាលោកចរវ៉ាងលីនាយផ្នែករដ្ឋបាលប្រៃឈើអណ្ដូងទឹកនិងមនុស្សចំណិតឈ្មោះផនតូមផនតូមត្រូវបានប្រជាពលរដ្ឋរាយការណ៍មកថាពួកគេទាំងពីរនាក់បានដាក់គង់ត្រួតនៅចំណិតភូមិព្រែកតាអុកខំថ្មសស្រុកបតុមសកដែលទាលុយពីទូកដឹកឈើប្រណិតក្នុងនោះទូកតូចតម្រូវឲ្យបង់យកតម្លៃ60ម៉ឺនរៀលនិងទូកធំតម្លៃ80ម៉ឺនរៀលរួមទាំងថ្លៃជាន់ក្បាលទូកមួយទូក40ម៉ឺនរៀលថែមទៀតដែលក្នុងមួយថ្ងៃមានទូកដឹកឈើប្រណិតមិនក្រោម10គ្រឿងនោះឡើយ។